សួស្តីលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលតែងបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង1រសៀល កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ กระทรวงการบริการกัมพูชาอ้างทาគ្មានពលរដ្ឋណាម្នាក់រងគ្រោះក្នុងហេតុការណ៍ផ្ទុះទូមួយនៃរថភ្លើងក្រោមដីនៅរុស្ស៊ីកាលពីថ្ងៃម្សិលមិញនោះទេកាសែតថៃផ្សាយថាពលករខ្មែរធ្វើពុតឲ្យដំរួតថៃចាប់ខ្លួនដើម្បីបានមកស្រុកដោយមិនអស់សហ៊ុយក្រសួងរៀបចំដែនដីអញ្ជើញពលរដ្ឋ 4ដេញ 400កៅសិបបីគ្រួសារមកពិភាក្សារោគដំណោះស្រាយនៅថ្ងៃទី 7មេសាខាងមុខកិច្ចព្រមព្រៀងសម្រួលព្រឹត្តិការណ៍របស់អង្គការ WTO ช่วยกัมพูชาน้อมเจ็งบานชราวจีมุนในรัสเซียสลับตะมวยเนี่ยมกปีกาปตุ๊กน้องเมโทรกรองสังพีเตอร์เบิร์กสหพิวรรคท่าอนาคตซีรีส์เตาแตกเมียนลูกอาซาดปรอบที่ตะไบฟิลิปปินส์บันไดรัฐมนตรีกระทรวงมหาดไทยเจ็งปีดําเนินโดยสารเรื่องปกรวยเอเรซี ខ្មែនពលរដ្ឋខ្មែរឬនិស្សិតណាម្នាក់បានរងគ្រោះនៅក្នុងហេតុការណ៍ផ្ទុះទូមួយនៃរថភ្លើងក្រោមដីក្នុងទីក្រុងសាំងភីតឺសប៊ឺកកាលពីថ្ងៃទី3មេសាវេលាម៉ោង2:30នាទីរសៀលនោះទេនេះបើតាមការអ้างរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃអង្គារនេះបន្ទាប់ពីស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសហព័ន្ធរុស្ស៊ីបានតាក់ទងជាមួយនឹងសមាគមនិស្សិតកម្ពុជាប្រចាំទីក្រុងដើម្បីស្វែងយល់ពីសភាពការណ៍របស់និស្សិ
ដែលបានចុះផ្សាយការពីទីក្រុងមូស្គូដោយឡែកកាសែតថៃដេណេសិនបានចុះផ្សាយការពីថ្ងៃទី2មេសាថាពលករខ្មែរខុសច្បាប់ប្រមាណជា200នាក់មានចេតនាធ្វើពុតឲ្យសមត្ថកិច្ចថៃចាប់ខ្លួនដើម្បីបញ្ជូនមកកាន់ប្រទេសកំណើតវិញដោយមិនអស់សារហួយធ្វើដំណើរការចុះផ្សាយបែបនេះ អាចជាការបង្អាក់កិត្តិយសពលករខ្មែរដែលកំពុងតែធ្វើការនៅប្រទេសថៃតែក្រសួងការបរទេសកម្ពុជាចាត់ទុកថានេះគ្រាន់តែជាទស្សនៈរបស់អ្នករាយការណ៍ព័ត៌មានរបស់ថៃតែប៉ុណ្ណោះសូមបញ្ជាក់ថាពលករខ្មែររាប់ម៉ឺននាក់បានចាប់ផ្ដើមសម្រុកធ្វើដំណើរមកកាន់ប្រទេសកំណើតរបស់ខ្លួនវិញនៅក្នុងសប្តាហ៍នេះដើម្បីចូលរួមពិធីបុណ្យចូលឆ្នាំខ្មែរនៅចុងសប្តាហ៍ក្រោយបាទសំណប់លំអិតជូនព័ត៌មាននេះ ក្នុងចំណោមពលករខ្មែរខុសច្បាប់ដែលត្រូវបានសមត្ថកិច្ចថៃខកខ្លួនកាលពីថ្ងៃទី2មេសានោះរួមមានមនុស្សប្រុសចំនួន132នាក់និងស្ត្រីចំនួន92នាក់ពួកគេត្រូវបានឃាត់ខ្លួននៅពេលធ្វើដំណើរតាមរថភ្លើងសាធារណៈមួយពីទីក្រុងបាងកកឆ្ពោះមកកាន់ស្រុកអារ៉ាញ់ប្រទេសខេត្តសាកែវប្រទេសថៃជាប់នឹងព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យដើម្បីមកចូលរួមពិធីបុណ្យចូលឆ្នាំថ្មីនាចុងសប្តាហ៍ក្រោយនេះប៉ុន្តែកាសែតថៃ
ហើយបញ្ជូនមកកាន់ប្រទេសកំណើតវិញដោយមិនចាំបាច់ចំណាយសារហុយធ្វើដំណើរការចុះផ្សាយបែបនេះអាចជាចេតនាអ្នកងារមកលើពលករខ្មែរដែលធ្វើការខុសច្បាប់នៅក្នុងប្រទេសថៃដែលជារឿយៗពួកគេត្រូវបានទទួលរងនូវការរើសអើងប៉ុន្តែលោកជុំសុនទ្រីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានចាត់ទុកការចុះផ្សាយរបស់កាសែតនៅនេះសិនថៃនេះថាគ្រាន់តែជាទស្សនៈរបស់អ្នករីការព័ត៌មានរបស់ថៃតែប៉ុណ្ណោះយ៉ាងណាក៏ដោយក្រសួងការបរទេសកម្
ដើម្បីធ្វើដំណើរពីទីក្រុងបាងកកប្រទេសថៃមកកាន់ព្រំដែនប៉ោយប៉ែតប្រទេសកម្ពុជាប៉ុន្តែសម្រាប់ពលករខ្មែរខ្លះដែលធ្វើការខុសច្បាប់អាចចំណាយសារហុយអចារ្យជាងនេះគួរជំរុញជូនថារដ្ឋាភិបាលថៃបានសម្រេចលើកលែងយកថ្លៃផ្លូវចាប់ពីថ្ងៃទី11ដល់ថ្ងៃទី15មីនាដើម្បីជាការដូចឆ្នាំថ្មីសម្រាប់ការធ្វើដំណើររបស់ពលករចំណាកស្រុកមកពីប្រទេសកម្ពុជាឡាវនិងប្រទេសមីយ៉ាន់ម៉ាបានទៅលេងស្រុកកំណើតរបស់ខ
ប្រមាណជា 1,600,000 អ្នកកំពុងតែរស់នៅក្នុងធ្វើការស្របច្បាប់និងខុសច្បាប់នៅក្នុងប្រទេសថៃហើយក្នុងមួយឆ្នាំមួយឆ្នាំពួកគេបានផ្ញើប្រាក់ត្រឡប់មកកាន់ស្រុកកំណើតវិញប្រមាណជា 1,000,000 ដុល្លារអាមេរិក
ព្រះមហាក្សត្រីនៃប្រជារាជកម្ពុជាណូរ៉ូដមមូនីនីតសីហនុនិងព្រះមហាក្សត្រខ្មែរណូរ៉ូដមសីហមុនីបានផ្ញើប្រជាសារលិខិតដាច់ដោយឡែកពីគ្នាជូនពរដល់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃខួបកំណើតបួនមេសានៅក្នុងប្រជាសារលិខិតមួយចុះប្រហោះលេខា 574រដំសីហមុនីការពីថ្ងៃទី 25មីនាបានរៀបរាប់ថាប្រជារាជខ្មែរកម្ពុជាក៏ដូចជាខ្ញុំមានពេញហឫទ័យណាស់ចំពោះវឌ្ឍនភាពអត់ឈប់ឈរទាំងយប់ទាំងថ្ងៃ ដល់ឡែកនៅព្រឹកថ្ងៃទី4ខែមេសានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធកីឡាមួយចំនួននៅពហុកីឡាឋានមរតកតេជោដោយបើកការដ្ឋានសាងសង់កីឡាឋានបាល់ទាត់ពហុកីឡាឋានមរតកតេជោសាងសង់នៅលើផ្ទៃដីជាង 80ហិកតាក្នុងតម្លៃប្រមាណជា 180.7 លានដុល្លារសហរដ្ឋជាចំនួនអត់សំណងរបស់ចិនពហុកីឡាឋាននេះសាងសង់ឡើងមានរូបរាងជាសំពៅគឺបង្ហាញអំពីទំនាក់ទំនងដ៏យូរលង់របស់កម្ពុជានិងចិនពហុកីឡាឋាននេះសាងសង់ឡើងដើម្បីទទួលកីឡាស៊ីហ្គេមនៅឆ្នាំ 2028គឺនៅពេលនោះដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ពីថ្ងៃមកនេះកាសែតខេមបូឌៀដាលីបានចុះផ្សាយជាបន្តបន្ទាប់ពីការចាប់ឃាត់ឡានដឹកឈើប្រណិតចំនួន2គ្រឿងដែលគេសង្ស័យថាជារបស់ក្រុមហ៊ុនអុកញ៉ាកឹតម៉េងពីថ្ងៃម្សិលមិញកាសែតបរទេសមួយនេះបានរាយការណ៍ពីដំណើរត្រៀមចាក់ចេញរបស់ឡានដឹកឈើទាំងនេះឆ្លងចូលទឹកដីវៀតណាមតាមច្រកខេត្តស្ទឹងត្រែងតាមកាសែតខេមបូឌៀដាលីការដឹកឈើគឺរំលោភបំរាមរបស់រាជរដ្ឋាភិបាលដែលមិនអោយដឹកឈើទៅប្រទេសជិតខាងន
ដែលអ្នកនាំពាក្យកងរាជអាវុធហត្ថលោកអេងហ៊ីបានបញ្ជាក់ថាសមត្ថកិច្ចនៅមិនទាន់ដឹងថារថយន្តដឹកឈើទាំងពីរដែលបានចាប់ខ្លួនកាលពីថ្ងៃសុក្រនោះគឺជារបស់លោកគិតមេឬយ៉ាងណានោះទេបន្ថែមពីនេះលោកអេងហ៊ីបានដឹងថាកាសែតខេមបូឌៀដាលីបានស្រង់សម្ដីរបស់លោកមិនត្រឹមត្រូវហើយយកទៅចុបផ្សាយនៅក្នុងអត្ថបទរបស់ខ្លួនចំពោះកងរាជអាវុធហត្ថនិងគយបង្ការបទល្មើសសេដ្ឋកិច្ចគឺចាប់បានតែឈើនិងរថយន្តប៉ុ
ខ្ញុំទទួលពងមានព្រមតែបានចាប់បានពីគ្រឿងហើយនឹងមានឈើទៅប៉ុណ្ណឹងហើយមិនទាន់មានឯកសារណាដែលបង្ហាញថាសតបអញ្ចឹងបានជាកម្លាំងសមាជិកគយគាត់សុំអន្តរាគមន៍ពីកងរាជរដ្ឋាភិបាលជួយធ្វើការខត់ប្រជញ្ញុកអញ្ចឹងនៅពេលដែលខត់បានគឺប្រជញ្ញុកគឺរក្សាទុកនៅកន្លែងស្នាក់ការខាងកយច្រឡាក់ដូច្នេះគឺពងមានផ្សេងៗទៀតយើងមិនទាន់មានអីជាថាតើជារបស់ក្រុមហ៊ុនណានៅមិនទាន់ចេញច្បាស់ទេ តែមានពងមានមួយចំនួនដូចជានៅខាងកម្ពុជាដេលីគាត់បានចុះថាខ្ញុំនិយាយថាឈើនេះរបស់អ្នកនោះគឺជាការបំភឿនហើយអញ្ចឹងអាជ្ញាធរនៅមិនទាន់ដឹងថារថយន្តពីរគ្រឿងហ្នឹងពិតជាមានលិខិតអនុញ្ញាតដឹកឈើចេញពីតំបន់សេសានក្រោមពីពិតមែនដែរទេអត់ទាន់ដឹងទេបាទយើងកំពុងតែកសាងនីតិវិធីអញ្ចឹងដោយសារយើងខត់នោះគឺបានតែរថយន្ត ហើយនឹងឈើដូច្នេះខាងអ្នកបើកបរហើយយើងខត់អត់តាន់បានអញ្ចឹងទៅគឺយើងត្រូវទៅស្រាវជ្រាវបន្តសួរនាំរកអ្នកបើកបរហើយស្រាវជ្រាវទៅតាមនិពន្ធរបស់ខ្លួនអញ្ចឹងវាថាក្នុងការសិទ្ធិចេតនាឡើយអត់ទាន់ដឹងថាជារបស់នរណាក៏មិនទាន់ដឹងព្រោះចាប់មនុស្សអត់បានអញ្ចឹងណាបាទហ្នឹងហើយមិនទាន់បានដឹងទេបាទក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នឹងកោះអញ្ជើញប្រជាពលរដ្ឋចំនួន 193 ខែមេសាខាងមុខសូមបញ្ជាក់ថាគម្រោងអភិវឌ្ឍអគារបូឌីងសនៅថ្ងៃទី7ខែមេសាខាងមុខសូមបញ្ជាក់ថាគម្រោងអភិវឌ្ឍអគារបូឌីងសគឺស្ថិតនៅក្នុងការសិក្សារវាងក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ជាមួយនឹងក្រុមហ៊ុនជប៉ុនអារ៉ាកាវ៉ាដែលគ្រោងចំណាយថវិកាប្រមាណជា70ទៅ80លានដុល្លារសហរដ្ឋរួមមានការសាងសង់ទីតាំងស្នាក់នៅបណ្ដោះអាសន្ននិងអគារថ្មីដែលមានកម្ពស់25ម៉ឺនជាន់នៅក្នុងនោះក៏បានត្រៀម ទីតាំងចំណត 3 ជាន់កន្លែងលក់ដូរ 1 ជាន់និងកន្លែងស្នាក់នៅ 5 ជាន់បន្ទប់ស្នាក់នៅនីមួយៗមានទំហំធំជាង 1 10%ហើយចាប់ពីជាន់ទី 9 ឡើងទៅគឺជាកម្មសិទ្ធិវិនិយោគរបស់ក្រុមហ៊ុនជប៉ុនអារ៉ាកាវ៉ា
នៅថ្ងៃអង្គារនេះលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានលើកឡើងថាការអនុវត្តកិច្ចព្រមព្រៀងសម្រួលពាណិជ្ជកម្មអង្គការពាណិជ្ជកម្មពិភពលោក WTO នឹងធ្វើឲ្យប្រទេសអភិវឌ្ឍន៍តិចតួចអាចនឹងបង្កើនចំនួននៃផលិតផលនាំចេញរបស់ខ្លួនប្រមាណជា 20%ដែលមានប្រយោជន៍ខ្លាំងសឹងព្រះរាជការក្នុងសិក្ខាសាលាស្តីពីការអនុវត្តកិច្ចព្រមព្រៀងនេះដែលមានប្រយោជន៍ខ្លាំងសឹងព្រះរាជការក្នុងសិក្ខាសាលាស្តីពីការអនុវត្តកិច្ចព្រមព្រៀងនេះបានសម្រួលនឹងធ្វើឲ្យស្តង់ដារនៃនីតិវិធីរបស់គយស្ថានទូតអាមេរិកក៏បានស្នើឲ្យកម្ពុជាអនុវត្តតែមួយផ្នែក ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែមេសាធនាគារជាតិនៃកម្ពុជានឹងរៀបចំយុទ្ធនាការស្រឡាញ់ប្រាក់រៀលដែលសាធារណជនអាចសុំប្តូរក្រដាសប្រាក់រៀលចាស់ទូឬរហែកជាមួយនឹងក្រដាសប្រាក់ថ្មីការប្តូរយកក្រដាសប្រាក់រៀលថ្មីនឹងប្រព្រឹត្តទៅនៅគ្រប់សាខាធនាគារជាតិរាជធានីខេត្តលើកលែងតែទីសហការកណ្ដាលសូមបញ្ជាក់ថាយុទ្ធនាការនេះធ្វើឡើងដើម្បីអបអរពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខនេះ យើងផ្ដើមព័ត៌មានអន្តរជាតិចេញពីប្រទេសរុស្ស៊ីនៅវេលាម៉ោង 2:40នាទីរសៀលម្សិលមិញក្រុងមេត្រូក្រុងធំទី2នៅរុស្ស៊ីគឺក្រុងទិសចរសាំងភីតឺស្បឺកស្រាប់តែលាន់សូវផ្ទុះក្រាំងនៅក្នុងទូមួយនៃរថភ្លើងក្រំដីបណ្ដាលឲ្យស្លាប់អ្នកដំណើរអស់ 11នាក់និងរបួស 43នាក់លោកប្រធានាធិបតីពូទីនបានថ្លែងថាការផ្ទុះនេះអាចជាទង្វើសងសឹកគ្នារវាងក្រុមអ៊ុក្រែនរហូតដល់ភាវរកម្មចំណែកស្ថាប័នជាតិខាងអង្គការបានកសាង ដោយមកពីសោកនាដកម្មនេះសាលាក្រុងសាំងពេទ្រីស្ប៊ុកប្រកាសកាន់ទុកបីថ្ងៃជាប់ចាប់ពីថ្ងៃនេះទៅនឹងរំលែកប្រាក់ចំនួនដល់គ្រួសារអ្នកស្លាប់ម្នាក់ៗមួយលានរូបឬ 15,000
ដែលមានអ្នកធ្លាក់ខ្លួនស្លាប់នឹងរបួសក្នុងទូទី2និងទី4នៅជាតិខាងឥតមានអ្នករងគ្រោះទេជាការកត់សម្គាល់ទោះបីដឹងថាមានការផ្ទុះនេះក្តីក៏អ្នកបើកក្បួនរាប់ភ្លើងនោះសម្រេចចិត្តមិនបញ្ឈប់ដំណើររត់ទៅមុខរបស់វានៅក្នុងរូងអង្គមងឡើយហើយក៏ខំបើកវាលុះរហូតដល់ស្ថានីយ៍ដែលត្រូវឈប់ដើម្បីសម្រួលដល់ប្រតិបត្តិការសង្គ្រោះ ពលជាអេរីយ៉ាបនីឯងដែលបានទទួលនៅការស្ងើចសរសើរពីខាងក្រុមអង្កេតអន្តរាគមន៍នៃក្រុមសង្គ្រោះបានជំរាសជីវន្តអ្នកដំណើរ 1200 នាក់ក្នុងក្បួនរាប់ភ្លើងនោះតាមចន្ទាយុនបានមកដល់លើដីស្របនឹងទឹកតាំងបង្ហាញដោយសាក់សីដែលនៅរស់មានអ្នកដំណើរម្នាក់បានធ្វើជាភ្លេចយកតាមខ្លួនកតាមួយដែលគាត់បានដាក់នៅក្បែរជើងគាត់ហើយពេលរាប់ភ្លើងឈប់នៅនឹងស្ថានីយ៍មួយមុននោះ គាត់ក៏បានដើរចេញហើយឆ្លងទៅជីក្នុងទូមួយផ្សេងនៅជាប់នឹងទូនោះគឺកតាមនោះឯងដែលបានផ្ទុះសំអាងលើរូបភាពថតបានដោយកាមេរ៉ាក្នុងមេត្រូអញ្ញាធម៌បានប្រកាសរកចាប់ខ្លួនជនជាម្ចាស់កតាបម្សិលមិញទៅដែរក៏មានរកឃើញគ្រឿងផ្ទុះមួយឆ្នៃខ្លួនឯងដែរក្នុងស្ថានីយ៍មួយទៀតនៃក្រុងនោះព្រមទាំងមានថតបានដែររូបម្ចាស់វាដែលក៏ត្រូវអញ្ញាធម៌ប្រកាសស្វែងរកចាប់ខ្លួន เมโทรกรุงสังเปเตอร์สเบิร์กจบเลขบุญโดยดักแนะดำเนินครั้งมวยไทยบานเชียงปีเดนเนี่ยทัดในปีกรอยครั้งมอสกูปารีหนึ่งลงเดอร์กรอปีกาฟตุในครั้งที่อดีตริจเทนีรัสเซียอาญาทัวร์รัฐบัลตังวิเทนกาที่นิสันติสุขในตามกรุ๊ปอากาศยานฐานหนึ่งสถานีรถเพลิงจำในสถานทูตสหรัฐอเมริกประจำครั้งมอสกูหนึ่งประมุขการทูตสหภาพยุโรปลูกเซอร์เฟเดริกาโมเกรินี ต่างยิ้มเอาแบบเผยประปีโปรตีสหพิมพ์นี้ตุ๊บใบในบรรทัดตัวนักการประชังรัสเซียกระไดก่อนน้อมเพลียสันดานการรวมโมเดอร์นาตุกหนึ่งสามกิจเพียบเชียร์มวยรัสเซียได้ประธานาธิบดีฟิลิปปินส์โลกโรติโกดูเดเต้บานบันไดรอดมันตรัยกระทรวงหาเตยบอกล้วนเจงปีดมไนโดยซาแต่เรื่องปกรลุยชิบิเซ่คือฟื้นอ้อยบัดบองก้าจือเจ้หนึ่งตุ่มลูกเจ็ดปีรัฐบาลการบันไดรอดมันตรัยกระทรวงหาเตยเจงปีดมไนคือฟื้นล้างขนมเปย์ได้ลูกดูเดเต้กำปองแต่ดักน้อมยุติเนี
ដែលបានចូលរួមក្នុងការបោះឆ្នោតរបស់លោកក៏ត្រូវបានដកចេញពីតំណែងផងដែរ សង្គ្រាមនៅសេរីអូបន្លាយអរយៈពេលជាង6ឆ្នាំកន្លងហើយតែដំណោះស្រាយនៅតែគ្មានសហគមន៍អន្តរជាតិនៅតែប្រទីនប្រទងគ្នានិងវត្តមានលោកអាសាតនៅថ្ងៃច័ន្ទនេះប្រមុខការទូតសហភាពអឺរ៉ុបបានរំលឹកពីជំហរនយោបាយរបស់ខ្លួនថាសម្រាប់អឺរ៉ុបលោកបាសាអាលអាសាត ប្រធានាធិបតីសេរីមិនអាចបន្តមានអំណាចនៅក្នុងរដ្ឋាភិបាលអន្តរជាតិជាជំហរដែលផ្ទុយស្រឡះពីអាមេរិកនិងជាពិសេសបារាំងជាប្រទេសសហភាពជាប្រទេសសមាជិកសហភាពយើងស្ដាប់អ៊ីងសុកមីងជូនព័ត៌មាននេះវាហាក់ដូចជាមិនអាចទៅរួចសោះដែលសេរីនាពេលអនាគតត្រូវនៅដដែលដោយកាលមុនសង្គ្រាមអ្នកមានសិទ្ធិសម្រេចជ្រើសរើសមេដឹកនាំគឺប្រកាសណាស់ថាជាពលរដ្ឋសេរី ក៏ប៉ុន្តែសម្រាប់ក្រសែភ្នែកអឺរ៉ុបលោកបាសាអាឡាសាតមិនអាចបន្តកាន់អំណាចនៅពេលមានអន្តរការនយោបាយឡើយនេះគឺជាប្រសាសន៍របស់លោកស្រីប្រមុខការទូតសហភាពអឺរ៉ុបរដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់ក៏យល់ដូចគ្នាថាពលរដ្ឋសេរីគឺជាអ្នកជ្រើសរើសប្រធានាធិបតីនិងជាអ្នកជ្រើសរើសរដ្ឋាភិបាលរបស់ខ្លួនហើយការដោះស្រាយវិបត្តិដោយសារយកបញ្ហាលោកអាសាតមកដាក់មុខនឹងធ្វើឲ្យជាប់កាំងមែន ក៏ប៉ុន្តែអឺរ៉ុបគ្មានជំហររក្សាទុកជនផ្ដាច់ការប្រព្រឹត្តឧក្រិដ្ឋកម្មក្នុងតំបន់ហើយបានរួចទោសព្រោះបានប្រយុទ្ធប្រឆាំងនឹងពួកអង្គការភេរវនិយមរដ្ឋអ៊ីស្លាមទេនៅក្នុងឱកាសប្រជុំប្រចាំខែនេះថ្ងៃច័ន្ទនេះក្រៅអំពីវនីអរូស៊ីទូគីនិងអ៊ីរ៉ង់ក៏រូបភាពសន្យាត្រួតពិនិត្យបទឈប់បាញ់នៅសេរីសហភាពអឺរ៉ុបទាំង23ក៏បានអនុម័តថាសេរីនឹងគ្មានសន្តិភាពជានិរន្តរ៍ទេប្រសិនបើថិតនៅក្រ
ខ្មែរក្រហមបានបង្ខំឲ្យប្រជាជនខ្មែរគ្រប់រូបបញ្ឈប់ការរស់នៅនិងការធ្វើការងារនៅក្នុងប្រទេសថៃដោយសារការប្រឆាំងនឹងអំពើពុករលួយដែលបានបង្កឡើងដោយអាជ្ញាធរសហរដ្ឋអាមេរិកដែលបានបង្ខំឲ្យប្រជាជនខ្មែរគ្រប់រូបបញ្ឈប់ការងារនៅក្នុងប្រទេសថៃដោយសារការប្រឆាំងនឹងអំពើពុករលួយដែលបានបង្កឡើងដោយអាជ្ញាធរសហរដ្ឋអាមេរិកងប់ទៅចង់យកឈ្នះពួកអង្គការរដ្ឋអ៊ីស្លាមរហូតភ្លេចគិតអំពីរឿងចរចានាំសេរីឆ្លងអន្តរការនយោបាយដឹកនាំដោយអង្គការសហប្រជាជាតិនាំសេរីឆ្លងអន្តរការនយោបាយដឹកនាំដោយអង្គការសហប្រជាជាតិកាលពីថ្ងៃប្រហ័សមុនសហរដ្ឋអាមេរិកបានទទួលស្គាល់ថាកំពុងតែស្វែងរកយុទ្ធសាស្ត្រថ្មីដោះស្រាយឲ្យវិបត្តិសេរីហើយការចេញពីអំណាចរបស់លោកបាសាអាឡាសាដក៏លែងជាលក្ខខណ្ឌអតិភិបដូចពីមុនទៀតដែរហើយអាមេរិកចង់សហការជាមួយនឹងទួគីនិងរុស្ស៊ីដើម្បីរកដំណោះស្រាយជាយូរអង្វែងតាមផ្លូវនយោបាយជ
ហើយក៏បានបញ្ជាក់ថាលោកបាសាអាឡាសាតកាន់អំណាចមួយថ្ងៃបន្ទាប់មកទៀតប្រទេសបារាំងក៏បានបញ្ជាក់ជំហរដូចគ្នានឹងសហរដ្ឋអាមេរិកនេះដែរ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Prasianu Nang Kampong Cham 94.5 MHz លោកនៅនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FE ជាបន្តលោកអ្នកនៅបានស្ដាប់ដំបូងគឺជានេតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃនេះខ្ញុំសុផលលើកឡើងពីវិស័យទេសចរណ៍កម្ពុជានិងជួបការប្រជុំបើកតម្លៃសេវាពេលបន់ធំធំឡើងខ្ពស់បន្ទាប់មកគឺជានេតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ហេងឧត្តមតែនៅវិភាអំពីទ្រព្យសម្បត្តិរឹបអូសពីបទល្មើសគ្រឿងញៀនត្រូវចាត់ចែងយ៉ាងណាក្រោយមក
ដែលបានជួយដល់ប្រជាជនក្នុងស្រុកឲ្យមានជីវភាពរស់នៅប្រកបដោយសន្តិភាពនិងការពារសិទ្ធិមនុស្សរៀបចំជូនដោយមាសំណងលើចុងបញ្ចប់នៃកម្មវិធីគឺជានីតិអសរសិល្ប៍ខ្មែររបស់បណ្ឌិតក្រអនរឿងចៃសន្តោបជ័យ បញ្ហាដំឡើងថ្លៃសន្តិការគៀបផ្ទះសំណាក់សេវាកម្មម្ហូបអាហារនៅតាមរមណីយដ្ឋាននិងកន្លែងកំសាន្តនានានៅពេលមានបន្ទានម្ដងៗមិនមែនជារឿងថ្មីទេសម្រាប់ប្រទេសកម្ពុជាបញ្ហានេះទាំងរដ្ឋាភិបាលទាំងអង្គការសង្គមស៊ីវិលបានត្រឹមតែធ្វើការអំពាវនាវដែលជាការអំពាវនាវមិនមានប្រសិទ្ធភាពម្ដងណាមួយឡើយការពីពេលថ្មីៗនេះក្រសួងទេសចរណ៍បានប្រកាសពីការកំណត់ស្តង់ដារតម្លៃសេវាកម្មស្នាក់នៅនិងសេវាកម្មចំណីអាហារនៅក្នុងឱកា
ប្រសិនបើមិនគោរពតាមការណែនាំរបស់ក្រសួងទេសចរយើងស្ដាប់ញឹមសុផល នៅសាលតែដល់ថ្ងៃទៀតបំណងពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិនិងឈានចូលមកដល់ឆ្លៀតក្នុងឱកាសនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈពិធីសម្ពោធផ្លូវកាលពីម្សិលមិញបានធ្វើការអំពាវនាវដល់អ្នកប្រកបអាជីវកម្មនៅតាមតំបន់ទេសចរទាំងអស់កុំដំឡើងថ្លៃសេវាកម្មរបស់ខ្លួនខ្ពស់ពេកដែលធ្វើឲ្យប៉ះពាល់ដល់ភ្ញៀវទេសចរតំបន់ទេសចរពិតជាមានច្រើនឥឡូវនេះហើយជាតំបន់ដែលប្រជាជន ចូលចិត្តធ្វើដំណើរទៅកាន់តំបន់ទាំងនោះសូមតំបន់ទាំងនោះតាក់ទាញយកភ្ញៀវទៅដើម្បីបង្កើតឡើងនៅមុខរបរក្នុងវិស័យទេសចរដើម្បីធានាបានលើបញ្ហានេះអាជ្ញាធរដែនដីដែលគ្រប់គ្រងនៅតំបន់នោះត្រូវរៀបចំសន្តិសុខនិងសណ្តាប់ធ្នាប់ឲ្យបានល្អអ្នកលក់ដូរទាំងឡាយដែលនៅតំបន់នោះត្រូវតែខិតខំរក្សានៅតម្លៃ ជាវៀងការលក់ដំឡើងថ្លៃធ្វើឲ្យគេរៀងចាស់ហើយបាត់បង់នៅភាពប្រកួតប្រជែងតាក់ទេទេចរទៅសារជាថ្មីអ្នកដែលឆ្លាតគឺអ្នកដែលយកចំណេញតិចក៏ប៉ុន្តែលក់បានច្រើនហើយអ្នកដែលល្ងង់លក់បានតិចតែបានថ្លៃខ្ពស់តែលក់បានតែម្ដងឬពីរដងគេរៀងចាស់អានឹងគេហៅថារ៉ូស៊ីកោគី លោកហូវ៉ាន់ឌីសហប្រធានក្រុមការងារទេសចរវិស័យឯកជនបានកត់សម្គាល់ថានៅឆ្នាំនេះក្រសួងទេសចរនិងក្រសួងពាក់ព័ន្ធបានមានវិធានការឲ្យអាជីវករដាក់តម្លៃតាមរយៈនេះនិងខ្ល้ายជាវិធានការដែលមានប្រសិទ្ធភាពយើងឃើញជាដល់ឆ្នាំមកហើយរឿងនេះគឺជារឿងចាស់ប៉ុន្តែសម្រាប់ពូថ្មីទៅរហូតឆ្នាំឆ្នាំតែងតែ មានសំណពរជាមួយគឺពីឆ្នាំដឹកនាំរដ្ឋាភិបាលក៏របស់យើងទីនេះស្ថាប័នជំនាញទីបីគឺខាងផ្នែកឯកជនផ្នែកផ្ទាល់របស់ធ្វើការរួមគ្នាជាមួយនឹងกระทรวงទេសចរយើងឃើញហើយឆ្នាំនេះប្រហែលជាអាចមានប្រសិទ្ធភាពច្រើនពីព្រោះថាឆ្នាំនេះกระทรวงទេសចរបានសហការគ្នាជាមួយនឹងกระทรวงហិរញ្ញវត្ថុលោកជិនសារចរមួយបានណែនាំហើយមានការផាកពិន័យជាដើមនិងសារសុំឲ្យអ្នកដែល គ្រប់គងនៅសេវាកម្មទេសចរទាំងអស់នឹងមានការដាក់តម្លៃបាទបើសិនជាក្នុងករណីមានសារចរណែនាំហើយមានការបញ្ញាចិត្តក្នុងការអនុវត្តសារចរនោះខ្ញុំជឿជាក់ថានឹងមានប្រសិទ្ធភាពលោកស្រីឆៃស៊ូលីនប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាចាប់អារម្មណ៍ដែរថាបន្ថែមពីការអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលលោកស្រីចង់ឃើញវិធានការជាក់លាក់ណាមួយពីអាជ្ញាធរ
ដោយសារថាកន្លងមកហ្នឹងឃើញការដំឡើងថ្លៃហ្នឹងជារឿងរាល់ឆ្នាំហ្នឹងចេះតែធ្វើផ្កើនទៅផ្កើនទៅអញ្ចឹងបាទដល់បច្ចុប្បន្នលោកមានការហាមប្រាមអញ្ចឹងកាត់ឡើងហើយខ្ញុំយើងជាផ្នែកឯកជនតោះហ្នឹងយើងក៏ចង់បានវិធានការណាមួយឲ្យរៀងជាក់លាក់តិចតែ ចង់បានជាការជួលដំណឹងទៅតាមដំណាក់មួយអាហារដ្ឋានមួយជាសេះអាញាធរដែនដីហ្នឹងក៏លោកគួរតែប្រជុំប្រាប់តលថែម្ដងទៀតដល់ជួលដំណឹងម្ដងទៀតណាជាការរំលឹកឡើងវិញដោយអាជីវករខ្លះហ្នឹងគាត់មិនបានឮមិនបានស្ដាប់អញ្ចឹងទៅក៏អាចរលេះ អញ្ចឹងសូមអាជ្ញាធរហ្នឹងគាត់អាចជួលដំណឹងថែម្ដងទៀតហាមប្រាមនៃការឡើងថ្លៃហួសហេតុពេកព្រោះកន្លងមកការហាមអីក៏មានដែរប៉ុន្តែនៅតែបន្តរឿងនឹងកើតឡើងជាមួយគ្នានេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាឲ្យដឹងដែរថានៅមានកិច្ចការមួយចំនួនទៀតដែលត្រូវធ្វើជាមួយអាជីវករក្រៅពីការអំពាវនាវ ក្រាន់តែអំពាវនាវមួយមុខមិនព័ន្ធគ្រប់គ្រាន់ទេគឺរដ្ឋាភិបាលត្រូវតែមានវិធានការទប់ស្កាត់ការដំឡើងថ្លៃជួលទីកន្លែងឲ្យចូលអាជីវករធ្វើឲ្យនេះគឺធ្វើឲ្យអាជីវករហ្នឹងបាត់អាចលក់ដូរនៅក្នុងតម្លៃដូចធម្មតាបានហើយនឹងមានការអប់រំណែនាំបន្ថែមទៅខ្ញុំគិតថាអាចមានសិទ្ធិខ្លះ សំខាន់គឺរយៈពេលប្រហែលឆ្នាំចុងក្រោយវាមានបាក់ពីបាក់ហ្នឹងហើយយើងក៏បានសាកសួរអ្នកលក់ដូរខ្លះដែរគេថាគេមិនឡើងថ្លៃមិនបើតម្លៃនៃការជួលពីអាជ្ញាធរហ្នឹងក៏មានការឡើងថ្លៃដែរអញ្ចឹងហើយបានអាជីវករខ្លះគេថាគេលក់ដូរឡើងថ្លៃដោយបង្ខំលោកហូវ៉ាន់ឌីផ្ដល់ជាយោបល់ថាអាជីវកម្មទេសចរមួយមាននិរន្តរភាពប្រសិនបើវិធានការចាត់ចែងរបស់រដ្ឋនិងការយល់ដឹងរបស់អាជីវករស៊ីសង្វាក់គ្នាដើម្បីរក្សាទេសច
อาชีพกรรมข้างในเอาเงินนี่เราจะเพียบเงินถ้าจำนวนมันแม่นทำได้ไงนั่งไงไงไอ้หรือก็ไอ้ใครเราหรือก็ชั่งเก่าจะเดียดเงินถ้าเนี่ยเราจะเพียบในอาชีพกรรมบกครุนที่ตอนเนี่ยจะตูดยิ้มตอนเนี่ยจะตูดยิ้มคืนเนี่ยแต่จะตูดนั่งสิบาทกรรมจะออกนะเงินถ้าเนี่ยจะตูดยิ้มนั่นเช่นปุ๊กก็คือสบายเจ็ดสบายเจ็ดต้องค้าก็เงินแทนการปกติบัตรล้วนเงินมวยในการสบายเจ็ดครองครัวซาแต่ก็ เปิดไอแผนการครองครัวซาตายกับซานจะเป็นบนเตียนสำหรับปีการเงินนั้นผ่านชุมชนขณีป่าท้ายที่ไปคือเลือกมุกเลือกหมดจะตอนกระทรวงขุนแผนสมัยกระทรวงกระไดตอนรากระทรวงกระไดในโลกจุยการเงินนั้นเมื่อท่านประสบแต่เพียบในการนี้คือเรียนอย่างท่านเมื่อหน้าเพราะฉะนั้นจะคำกล่าวในปีมวยในจริงใจหายอ่านวอร์ดบานได้นู่นให้ไปจีบเพียบของชายระบบครูนลูกชายชายซิลินบรรทายมท้า การซับไซร์ระบบคอมพิวเตอร์เมียนการเตะเตียงคลังโดยเฉพาะการกึศกู้ปีอัญญาโทเมียนสมัติกันเมียนประโยชน์คลังขนงการเรศานิรันดร์พิพิธสจ่ออาจช่วยประทายมาลองเพื่อจะจบตัวจังหามปรามเตยโยตราจอโยกาประกันชาเลมินการหามปรามจังให้มันเลยแต่มันต่อหรือเงินการล้างนงจับเป็นกิจการตามฉบับไอ้มวยจังเตย ใส่ใจจอบางยืนจะปักปอดกลายเป็นเตี้ยแก่ปุ๊บเนี่ยแต่มาเลงนั่งมันเป็นแต่เนี่ยน้องสอบไปคือกลายเป็นเตี้ยนั่งใส่จอบอกเตี้ยนั่งก็ฟังเมาแต่หน้าได้โอกาสสอบใส่บางยืนนั่งคือตลุมตะลีคลังนั่งสังกรามที่มีชั่นน้ำเติมชั่นน้ำนั่งสอบใส่คลังเหม็นแตนให้การสอบใส่นั่งคือปัจจุบันการแต่เปลี่ยนเหม็นแตนจังจึงเชื่อถ้าชั่นน้ำนี่คือหลวงพ่อโจฟีบอร์เต้นนั่งคือจ้างเหม็นแตนจ้า ไอ้ตัวมินสันทากีเกสนาเนอร์จ้าจังไปปักปอนต่างอ้อทางกายตกทางขนมตกนั่งแต่ลูกสอนเจ๊บานเมืองคืนท่าการลางทลายเปียสมณะสันทากีก็โดยจิมหกอาหาเบียจอบเปียป้อนหนึ่งฉบับวินโยกโดยชนะเตียงรอนหนึ่งไอกิจนกูมินยนนาการนามวยได้อาจมีนประโยชน์เตียงออกนี้สำหรับประเทศ อะไรนี่นะจ๊ะอะไรนะวิธีมันโดยเจ้าเราโลซีซันหรือก็ไฮซีซันนั่งมันได้การล้างมันสกปรกไม่เหมือนการล้างไว้แต่แถวถ้าล้างต่อยสอมสลัดคอเนี่ยคือล้างหลายการการเก่งประวัยลบล้นคนงอนอะไรเขียนมาวิธีได้กระทรวงนั่งกลัวเปล่าวิธีนาการโดยเฉพาะพระบรรดาอย่างกรมเฟซบุ๊กไอ้นั่นแบบเชื่อมรอนเพจช้อนตัดปลาอะไรนะ
chẳng phải ơi miền thực tế đi cả tam bản đại thành công mấy nắng coi chưa vậy với đại chui nước nông cả tục cắt và này tập bản đại vậy đại ai tập bản nó cứ cả tục cắt cả lần vậy với đại khu cả bản phần mán bản đại tục cắt nước nông mán này buộc vào bình vô thì ra tập bản bình nhân rót mình miền rất cực cực từ lâu đồng lại thì và bảo giải chuẩn đang chỉ là cầm hà kia theo tập nãy vì chỉ một phép để cả bình vô này chân bà sân chìa rọt khơi khăn từ ai khi mơ khơi nha rọt nâng kia nè rộng lộn chứ bạp video. Chỉ mỗi khi này, lúc hồ văn đi mình chạy thả và mình miên dân là ca chứ bà lọt tế lúc nâng miên phá lạc bó đòi vì sai tế cho khám á nơi thằng ngày cao. Bà sân chìa khăn cả này nẹp cốt cung thì nó mình ảnh được vô tất cảm thế thằng ngày cao. Bà sân chìa miên cả bạc nhà chất vì sẽ thả bằng chung nhìn cái đấy vì ổn ra tất xôn cái đấy ổn ra vì sai nhất thì nè nước thơ cho miên thì kia nè ca và อันนั้นคืออยู่อาจจะมุ่งรวยไปพวกยังรวมทั้งประเทศแต่ในฉบับตำรวจยังเคยให้กระทรวงเป็นกิจกรรมกระลองเมาส์กระตาปีมุ่นการชุมนุมกระทรวงเป็นกิจกรรมเป็นบ้านยังหาทำกำหนดเอาลู่เรื่องอะไรเนี่ยเรื่องยังหาทำปริ้งสร้างเลยที่สาใช่ไหมเนี่ยบรรดาปลายบุญชั้นจงกรอนี่กระทรวงเป็นกิจกรรมโลกกำหนดแต่มาดองรัฐบาลจะจบเป็นประมาณจะเองนั่นนะกิจการกำหนดระบบมาร้อนเดียว ลูกชายชายสิรินเอาดังได้ท่าไอ้น้องประชมมุ่งนังกาเคลียร์ที่อยู่ดังน้องรอบน้องตรงยืนก่อวิจิตรขมายืนก่อมีการเรียงจ่าอัมพตุนจัดจังไอ้อัมจังในเลนี่จะจังเช่นจะกลายเป็นอันนั้นไอ้แต่ปัดบังจิบครูนไอ้ปัดบังไอ้จำนวนนั่นคือจังยืนท่าโจดามองบนสนามทายยืนเออเรศานึกการล้างไส้เหมือนท่าเอาไอ้นึกตายเลยไอ้ล้างติดตัวล้างจ่อแต่ล้างน้องรบมือได้อาจจะตัวโยบานจังนั้นไอ้ล้างก็มวยจีบีวิวอัตรามือเปย์จ้าลูกชายเซียวลินบรรทายปีบอดปีศาจโปรเตจิตค้างนั่
này đôi chuyện ấy cả, cha, trong về dương là tự tôi vô ba nó dương, ta mình xài đồ a sáu, từ lòng mình nuôi đã. Hôm nay đọc về cực lùi xì nhưng mình lại đọc à chẳng đọc bất ả chiều co từng ớt nóng quát cua tà miên sản đây khuôn ai nhảy chả dương miên bọt sao tràn ra dương mình bắt chăm cho tua cam hạ phình này vì rõ thả ba lấy vì dương cua tà miên sản đây thay dương thử cãi tâm rung à tạ chế đọc dương bạp na tâm bây tua tâm bây ỏi ỏi chô cho hình kế ỏi vì trời xong ta nâng chung mùi kê chung mùi ai ngọi thả ô sốc mai về đá còn tiền ấy không thể lên nhà xong nâng cứ cao khăn nha xong rồi mình cao là bây là bàn cho rương ạ vậy chúng mình bạp nâng chà Cảm vị thí ní xa hạng ca ô bà thòm đòi xin bình dũ chư krom hôn phá lật cà phê thòm chết tại mùi cút quam trâu đợi phía chết nâng ơn rạ chết xa gọi bà chí lại ai kể tên đi Campuchia CUS xác xa nằm bấy bộ cơ lực lạc nạ xâm bạc lọ ô bà phê xác xa nơi CUS xa nô phí chư krom hôn ở sốt chín mô kê nơi bà tên bà răng phát đo đồm nọ sài xô cộp hiếp nâng phát đo ca dược chế tục đã từ lưu đồng rơi ca bà chí cà phê phu nón sẽ nhà mẹ đáy cà phê thom chết sốt chúng tôi chẳng ánh phá lật đáy cồng dụ vật chân dụ vẹn này đi khả mẹ mà xin tất cả đáy mạng rịt náy chia phá lật tập hòa lũng đáp lệnh muối rô bọc bà tế chụp phón miên cổ rộp rộp hết tam nâm rơ ca rô bọc lũng nẹ cồng hồn dùn ịch rẹp hình chùm niên kháng bật ca bia thảm diện dôn bật cảnh chọc cắt bằng thoi cổng đáy khổng diện dôn nâng á kì xông สักก็สไลเรียงขมายลวกบรรลัยสไลเรียงพลายเชื้อสระสระได้ขมิ้นจิตกิมิปุลส่งแต่ตรงเลยจุรซับส่งจุดสับปรำปีปีรอยกายสับปรำบุญปรำบุญรอยหกสับใบหรือส่งดับปีใบรอยดับปีรอยสามสับบุญเดชนะประชากรกัมพูชีทำไมนี่อาญาทอเครื่องเงียนนั่งกระซุ่งยุติทอเติบแต่ดดบำพลางเครื่องเงียนนั่งวัดทอต่างมวยจำนวนเนื้อแขกบาดลำบองจำนายแอตรอสมบัติรับอปีบาดละมือเครื่องเงียนวิ่งคือการแต่การถ้าบัดทาจับตังปีดำชนามระหอบบัดตัวเป็นนี้เมียนมนุษย์เชียงปราบมวยปอนบุรอยเนี่ยตะบานจับขลุนหาวหนึ่งครองนู้เมียนล้านโมโต้นั่งลุยรบเลี่ยนเรียลไทม์เตียนนี่มันตอนบกสรบปีตรอสมบัติรับโอกาปีชามนมนพองตีโดยใช้ตาเกกู้จัดแจงตรอสมบัติอย่างลูกอย่างโดยไม่ยืนสดับย
យុទ្ធនាការក្តៅនៃការប្រយុទ្ធប្រឆាំងគ្រឿងញៀនចំនួនជាង90ថ្ងៃមកនេះអាជ្ញាធរមានសមត្ថកិច្ចបង្ក្រាបរួមបទល្មើសនឹងករណីប្រើប្រាស់បានជាង2800ករណីក្នុងនោះគេចាប់បានសារធាតុញៀនដែលអាចថ្លឹងជាគីឡូបានចំនួន73គីឡូក្រាមកញ្ឆាគ្រីមជាង11គីឡូក្រាមកាប់បំផ្លាញកញ្ឆា76000ដើមរឹបអូសឡាន36គ្រឿងចាប់យកម៉ូតូ76000គ្រឿង ទូរស័ព្ទដៃជាង1800គ្រឿងអាវុធ3ដើមនិងលុយកាក់គ្រឿងអលង្ការព្រមទាំងអចលនទ្រព្យជាច្រើនសេនទៀតត្រូវបានបង្កនិងរឹបអូសនេះគ្រាន់តែជាង3ខែបន្តិចប៉ុណ្ណោះហើយនៅមានទ្រព្យសម្បត្តិផ្សេងទៀតកាលពីឆ្នាំចាស់ឆ្នាំ2006ដែលអាជ្ញាធរចាប់បានគឺមានរថយន្ត76គ្រឿងម៉ូតូជាង1800គ្រឿងនិងទឹកប្រាក់រាប់រយលានរៀលទៀតបើសរុបគិតជាសាច់ប្រាក់សុទ្ធគឺច្រើនសន្ធឹកសន្ធាប់ដូច្នេះ តើគេត្រូវទូទាត់ចាត់ចែងដល់របៀបយ៉ាងណាជាក់ស្ដែងការចាត់ចែងនេះគឺជាសញ្ញាណថ្មីមួយស្មុគស្មាញនិងស៊ីពេលច្រើននៅក្នុងការទូទាត់បញ្ហាដំបូងនោះគឺករណីបាត់ល្មើសស្មុគស្មាញជាច្រើនដែលតុលាការមិនទាន់បានចេញសារក្រមជំនុំជម្រះនិងចេញសេចក្តីសម្រេចស្ថាពរ ដែលធ្វើរក្សាទុកក៏លំបាកនឹងរកកន្លែងដាក់មើលថែផងបើតាមស្មារតីច្បាប់ស្តីពីការប្រយុទ្ធប្រឆាំងគ្រឿងញៀននិងសេចក្តីប្រកាសរួមរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនទ្រព្យសម្បត្តិរឹបអូសទាំងអស់នឹងក្លាយជាទ្រព្យសម្បត្តិរបស់រដ្ឋក្រោយពីមានសារក្រមបង្គាប់ជាសារពើរបស់តុលាការតែដូចជាបានបញ្ជាក់មុននេះស្រាប់ថាទម្រាំតែបានសេចក្តីសម្រេចសារពើពីសាលាជំ
ដែលមានយន្តការពន្លឿនในแต่วิธีដើម្បីឲ្យឈានទៅដល់ការចាត់ចែងទ្រព្យសម្បត្តិរឹបអូសទាំងអស់នោះឲ្យបានឆាប់រហ័សចំពោះការចាត់ចែងទ្រព្យសម្បត្តិនេះទៀតសោតបើតាមច្បាប់ជាធរមានគឺត្រូវមានការចូលរួមពីស្ថាប័នពាក់ព័ន្ធដែលជាសមាជិកគណៈកម្មការជាច្រើនតួយ៉ាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាជ្ញាធរជាតិប្រជុំខាងគ្រឿងញៀនក្រសួងយុតិធធម៌នគរបាលនិងកងរាជអាវុធហត្ថ ដែលយានាកដោយគេបានដឹងហើយថាទ្រព្យសម្បត្តិដែលបានរឹបអូសពីបាត់ល្មើសគ្រឿងញៀនរួមទាំងផលទុនឬទ្រព្យដែលផលកើតពីបាត់ល្មើសប្រាក់ដែលបានពីការលក់វត្ថុទ្រព្យដែលបានរឹបអូសនោះគឺត្រូវកត់ត្រាទាំងស្រុងចូលជាថវិការដ្ឋហើយត្រូវបែងចែកជាបីផ្នែកផ្នែកទី1គឺត្រូវបង់ចូលថវិការជាតិចំនួន 20%ទៀតគឺត្រូវឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចាត់ចែងសម្រាប់ចំណាយឧបត្ថម្ភលើកទឹកចិត្តដល់មន្ត្រីដែលបំពេញភារកិច្ចក៏ប៉ុន្តែដើម្បីអាចចាត់ចែងដូចនេះបានគឺទាល់តែបូកសរុបវាតម្លៃទ្រព្យសម្បត្តិទាំងអស់នោះហើយដាក់លក់ដោយមានការដេញថ្លៃត្រឹមត្រូវមានតម្លាភាព โดยได้มีใจในขนมบับหนึ่งสกเรประกาศรุ่มจิตเทอร์มิเอนแต่จะกาจะสลายผู้รอดจิตุเตอร์หากมันตอดบานตัวดำเนินไปเรื่องนี้อ่อยบานฉบับล้อในหลายทีจมพัวคางอัญญาทวิงคือโดยซาแต่มันตอนมีสกเรสมรัชสถาโปได้สลัดปีคางตุลาการโดยเฉลยก็ผมตอนจะอาจจับใจอย่างน้าจมพัวตรอบสมบัติรูปโอแต่งอ่อนนุบานในหลายได้ประตูใบจีอย่างนี้ใด គេអាចសំឡឹងមើលឃើញជាបណ្ដាបណ្ដាចំពោះប្រយោជន៍ដែលអាចប្រើទ្រព្យសម្បត្តិទាំងអស់នោះបានក្រៅពីការបែងចែកចូលថវិកាជាតិលុយកាក់ដែលនៅសល់ជាង 70% គួរតែត្រូវផ្ទេរដល់មានតម្លាភាពបំផុតសម្រាប់ជំរុញសកម្មភាពប្រយុទ្ធប្រឆាំងគ្រឿងញៀនរបស់អាជ្ញាធរតទៅទៀតជាមួយគ្នានេះគឺត្រូវផ្ដល់ប្រាក់ឧបត្ថម្ភសម្រាប់លើកទឹកចិត្តដល់មន្ត្រីអនុវត្តច្បាប់ហើយនឹងបង្កើនសកម្មភាពកសាងនីតិសម្បទានិងផ្ដាច់គ្រ
ទឹកប្រាក់ដែលបានពីការរឹបអូសក៏ត្រូវតែមានចំណាយសម្រាប់កញ្ចប់អប់រំបញ្ជ្រាបការយល់ដឹងនិងបង្ការទប់ស្កាត់ផងដែរទន្ទឹមនេះ
នៅក្នុងស្មារតីច្បាប់ដែលពាក់ព័ន្ធគឺមានចែងពីការផ្ដល់ទ្រព្យសម្បត្តិខ្លះទៅឲ្យក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកប្រយុទ្ធប្រឆាំងគ្រឿងញៀនក៏ប៉ុន្តែគេហាក់ដូចជាមិនទាន់ឃើញមានការបែងចែកផលទុនឬទ្រព្យសម្បត្តិទៅដល់អង្គការទាំងអស់នោះនៅឡើយទេហើយនេះហើយគេឃើញថាមានសកម្មភាពការងារជាច្រើនទៀតដែលអាជ្ញាធរពាក់ព័ន្ធនិងប្រព័ន្ធតុលាការត្រូវតែបំពេញភារកិច្ចញាប់ដៃញាប់ជើងបន្ថែមទៀត
ក៏ព្រោះថាជុំវិញការបែងចែកទ្រព្យសម្បត្តិឲ្យបានរឹបអូសគឺមិនទាន់ត្រូវបានលាតត្រដាងឲ្យបានទូលំទូលាយនៅឡើយទេហើយជាពិសេសគឺនៅពេលដែលជួបបង្ក្រាបរឹបអូសទ្រព្យសម្បត្តិនិងវត្ថុតាងតែម្ដងដែលបើតាមប្រជាពលរដ្ឋខ្លះហាក់មិនសូវជាទុកចិត្តដូច្នេះការពង្រឹងទំនុកចិត្តនិងការបង្ហាញតម្លាភាពក៏ជាចំណែកសំខាន់ ដើម្បីជំរុញសកម្មភាពកម្ចាត់គ្រឿងញៀនឲ្យមានប្រសិទ្ធភាពនិងឲ្យទទួលបានជោគជ័យជាសំណាក់ព្រឹត្តិការពិភពលោកបីខែមកហើយដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តសេចក្តីសម្រេចថ្កោលទោសនិងហាមមិនឲ្យអ៊ីស្រាអែលសាងសង់សំណង់អាណានិគមកិច្ចនៅលើទឹកដីប៉ាឡេស្ទីនដែលអ៊ីស្រាអែលបានចូលកាន់កាប់ដោយខុសច្បាប់សេចក្តីហាមប្រាមរបស់អង្គការសហប្រជាជាតិមានតែនៅលើក្រដាសប៉ុណ្ណោះក្រៅតែពីមិនគ
ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគ្មានទំនួលសំបីតែស្លាប់សត់ទៅលើរដ្ឋាភិបាលអ៊ីស្រាអែលនៅខែធ្នូឆ្នាំមុនដោយសារតែគ្មានការលើកដៃវេតូរបស់អាមេរិកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចជំនះបោះឆ្នោតអនុម័តទៅលើសេចក្តីសម្រេចមួយដែលបានថ្កោលទោសនឹងហាមមិនឲ្យអ៊ីស្រាអែលបន្តសាងសង់លំនៅឋាននៅក្នុងទឹកដីប៉ាឡេស្ទីនក៏ប៉ុន្តែបីខែបានកន្លងផុតទៅ សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខគឺមានតែនៅលើមាត់នៅលើក្រដាសមិនអាចទប់ស្កាត់សេចក្តីលុបលុនរបស់អ៊ីស្រាអែលដែលរំពឹងលើកយកទឹកដីប៉ាឡេស្ទីនដែលឈាមត្រជាក់នៅថ្ងៃប្រហ័សសប្តាហ៍មុននាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីន ណេតាន់យ៉ាហូ នៅបានប្រកាសបង្កើតតំបន់អាណានិគមមកិច្ចថ្មីមួយទៀតនៅលើទឹកដីមួយផ្នែករបស់ស៊ីសូដានីទឹកដីរបស់ប៉ាឡេស្ទីនដែលអ៊ីស្រាអែលចូលកាន់កាប់ដោ
ដែលហ៊ានប្រកាសបង្កើតតំបន់អាណានិគមកិច្ចថ្មីនៅលើទឹកដីប៉ាឡេស្ទីនដែលខ្លួនកាន់កាប់សូមបញ្ជាក់ថាចាប់តាំងពីឆ្នាំ1991មក ពលគឺនៅក្នុងរយៈពេល26ឆ្នាំចុងក្រោយនេះគ្មានរដ្ឋាភិបាលអ៊ីស្រាអែលណាមួយដែលហ៊ានបង្កើតបន្ថែមតំបន់អាណានិគមកិច្ចថ្មីដែលស្គាល់ទោសដោយប៉ាឡេស្ទីននិងអង្គការសហប្រជាជាតិនោះទេដោយសារតែសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខនៅឆ្នាំ1998រដ្ឋាភិបាលមុនរបស់អ៊ីស្រាអែលគ្រាន់តែហ៊ានត្រឹមអនុញ្ញាតឲ្យគេសង់ផ្ទះនៅក្នុងតំបន់អាណានិគមកិច្ចដែលមានរួចហើយក៏ប៉ុន្តែមិនដែលហ៊ានបង្កើត
អនុញ្ញាតឲ្យសាងសង់លំនៅឋានថ្មីរបស់អ៊ីស្រាអែលថាជាសកម្មភាពខុសច្បាប់រំលោភយកទឹកដីប៉ាឡេស្ទីនហើយនិងបំផ្លាញកិច្ចប្រឹងប្រែងចរចាសន្តិភាពដែលមានទិសដៅបង្កើតឲ្យមានរដ្ឋពីរជាតិគ្នាគឺអ៊ីស្រាអែលហើយនិងប៉ាឡេស្ទីននៅចំពោះមុខវិធានការពង្រីកដែនអាណានិគមមកក្រៅរបស់អ៊ីស្រាអែលនៅក្នុងទឹកដីប៉ាឡេស្ទីននេះក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានចេញសេចក្តីសម្រេចថ្មីដើម្បីទា
ដែលមានតែនៅក្នុងកែវទឹកតូចមួយហើយអ្វីបានជាដូច្នេះត្រូវដឹងថាបន្ទាប់ពីក្រុមប្រឹក្សាសន្តិសុខចេញសេចក្តីសម្រេចលេខ 2333រដ្ឋាភិបាលអ៊ីស្រាអែលមិនត្រឹមតែមិនយកត្រជៀសស្ដាប់នោះទេក៏ប៉ុន្តែនៅបានកើនដល់បានប្រកាសជាបន្តបន្ទាប់បើកផ្លូវអនុញ្ញាតឲ្យគេសាងសង់ផ្ទះនៅក្នុងតំបន់កាន់កាប់របស់អ៊ីស្រាអែល ហើយបានជាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខគ្មានទម្ងន់អ្វីសោះលើអ៊ីស្រាអែលរដ្ឋាភិបាលអ៊ីស្រាអែលរបស់លោកបិនចាមីនិតតាន់យូហូហាក់លែងរវល់ទៅនឹងដំណើរការចរចាសន្តិភាពជាមួយនឹងប៉ាឡេស្ទីនទៀតហើយហើយក៏មិនខ្វល់អើពើទៅនឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខតទៅទៀតដែរជាពិសេសនៅក្នុងកលៈទេសៈដែលសម្ព័ន្ធនឹងមិត្តអាមេរិករបស់អ៊ីស្រាអែលដែលមានលោកដូណាល់ត្រាំជាប្រធាននៃអធិបតី រដ្ឋបាលរបស់លោកដូណាល់ត្រាំត្រូវបានប្រកាសហៅថានឹងការពារអ៊ីស្រាអែលដែលលោកវាយតម្លៃថាបានរងគ្រោះដោយសារតែជំហរលំអៀងកន្លងមករបស់អង្គការសហប្រជាជាតិគ្រាន់តែលើកដូច្នេះភ្លាមរដ្ឋាភិបាលអ៊ីស្រាអែលបានចិតហៅនឹងបានស្វាគមន៍លោកដូណាល់ត្រាំជាមួយនឹងដំណឹងបើកអនុញ្ញាតឲ្យសាងសង់បន្តលំនៅឋានអ៊ីស្រាអែលនៅក្នុងទឹកដីប៉ាឡេស្ទីនដែលអ៊ីស្រាអែលកាន់កាប់
Mỗi bên tiệt, cá cùng riêng được bỏ lộn Donald Trump đại thà trong cắt bằng thoi bạc chùm nuôi rồi bỏ Amrit xâm rạp ông ca xạc bởi chi chết nút. Rất tệ thua ông xạc bằng ông trả chết một nít chọc xáo ích nên cùng lắng đã xâm biết từ lợi Israel to tờ tiệt. Trong rừng mình chọn, sự đầy xâm rạch bỏ con vực xa xa lợi dọc. Đã hà mình ở Israel bùng rít xâm nông ảnh này cùng một cách nâng tự đầy Palestine. Còn tài chỉ nên mật rụt muối đã bằng xong lắng đào lục vật hiên như thập đầy Amrit lục Barack Obama. សូមបញ្ជាក់ថានៅមួយខែមុនដែលចេញពីសេតវិមានលោកអូបាម៉ាបានសម្រេចមិនវេតូដូចមុនដើម្បីឲ្យក្រុមប្រឹក្សាសន្តិសុខចេញសេចក្តីសម្រេចថ្កោលទោសអ៊ីស្រាអែលជំហររបស់លោកអូបាម៉ាគឺហាក់យឺតពេលទៅហើយគេវាតម្រូវថាបើសិនជាលោកអូបាម៉ាមិនវេតូទេនៅឆ្នាំ2011នោះសេចក្តីសម្រេចមួយរបស់ក្រុមប្រឹក្សាសន្តិសុខនឹងអាចមានប្រសិទ្ធភាពមានទម្ងន់អាចចាប់ដៃអ៊ីស្រាអែលឲ្យចូលតុចរចាហើយនឹងទប់បានខ្លះនៅមហិច្ឆតារបស់
ដែលមានរកផ្លូវជញ្ជួយនៅក្នុងរយៈពេល4ឆ្នាំទៅមុខនៅពេលដែលអាមេរិកស្ថិតនៅក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំដែលជាសម្ព័ន្ធមិត្តជិតមួយថ្លាមួយអ៊ីស្រាអែលនឹងបានចាត់ជិះសេះលែងដៃឆ្លៀតពង្រីកវិសាលភាពរបស់ខ្លួនទៅក្នុងទឹកដីប៉ាឡេស្ទីនតាមអំពើចិត្តដោយគ្មានខ្លាចរអែងប៉ាឡេស្ទីនឬក៏សហគមន៍អន្តរជាតិអ្វីនោះទេទេសនាសារព័ត៌មាន តើអត្តបទកសែតបានបោះពុំផ្សាយនៅខាងអង្គនេះមានរឿងសំខាន់អ្វីខ្លះយើងស្ដាប់វ៉ាសំឡងមហាវិថីធំជាងគេដំបងនៅភ្នំពេញត្រូវបានបាក់សម្ពោធនេះគឺជាចំណងជើងរឿងសំខាន់របស់កសែតរស្មីកម្ពុជានៅថ្ងៃនេះរស្មីកម្ពុជាបានចុះផ្សាយពីរូបភាពមួយសន្លឹកបង្ហាញពីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានឈរលើកម្រាលព្រំពណ៌ក្រហមឆ្អៅដើម្បីកាច់ខ្សែបូនៅក្នុងពិធីសម្ពោធមហាវិថីសម្ដេចតេជោហ៊ុនសែន
មានប្រវែងជាង 9 គីឡូម៉ែត្រស្ថិតនៅក្នុងខណ្ឌមានជ័យខណ្ឌដង្កោរាជធានីភ្នំពេញដោយភ្ជាប់ទៅកាន់ក្រុងតាខ្មៅខេត្តកណ្ដាលដែលមានទទឹង 60ម៉ែត្រកសែតដែលមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាមួយនេះបានហៅការសម្ពោធដាក់ឲ្យប្រើប្រាស់មហាវិថីថ្មីនេះថាគឺជាការបោះជំហានមួយដ៏ធំទៀតនៅក្នុងកិច្ចអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅក្នុងរាជធានីភ្នំពេញ ជាមហាវិថីធំដំបងគេនៅរាជធានីភ្នំពេញកម្ពុជាថ្មីឯណោះវិញដែលជាកសែតមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាមួយទៀតបានឡើងចំណងជើងរឿងសំខាន់ថាសម្តេចតេជោចង់ឲ្យមហាវិថីសម្តេចតេជោហ៊ុនសែននេះអាចជាផ្លូវសម្រាប់ចោះចតយន្តហោះក្នុងពេលគ្រាអាសន្ន បតាមកម្ពុជាថ្មីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនពីម្សិលមិញចង់ឲ្យមានការសិក្សានិងរៀបចំមហាវិថីនេះទៅជាផ្លូវសម្រាប់យន្តហោះចោះចតគឺនៅក្នុងពេលដែលប្រលានយន្តហោះអន្តរជាតិភ្នំពេញមានបញ្ហាមិនអាចឲ្យយន្តហោះចោះចតបាន យើងងាកមកអានកាសែតភ្នំពេញពោះជាភាសាខ្មែរវិញយោធាកម្ពុជាឡាវតាន់តឹងដាក់គ្នាជាអន្លើអន្លើក្នុងករណីសាងសង់ពោះ នេះគឺជាចំណងជើងឬសំខាន់របស់កាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរមកតាមកាសែតពីរភាសានេះតាំងពីថ្ងៃអាទិត្យមកយោធាឡាវប្រមាណជា100នាក់ប្រដាប់ដោយអាវុធត្រូវបានបញ្ជូនមកកាន់តាមបណ្ដោយព្រំដែនទល់មុខនឹងកម្ពុជាក្នុងស្រុកថ្លាបរិវ៉ាត់ក្នុងខេត្តស្ទឹងត្រែងដោយបង្កើតឲ្យមានភាពតានតឹងដាក់គ្នាក្នុងរយៈពេលខ្លីដល់អន្លើអន្លើហើយក៏បានវិលទៅរកសហភាពស្ងប់ស្ងាត់វិញ កសែតបានស្រង់សម្ដីរបស់លោកហ៊ុនសាវ៉ាន់ដែលជាមេឃុំអូស្វាយថាភៀកីឡាវបានបញ្ជូនទាហានប្រដាប់ដោយអាវុធដែលស្ថិតក្នុងលក្ខណៈត្រៀមប្រយុទ្ធជាស្រេចចំនួន3លានដែលក្នុង1លានមានគ្នាប្រមាណជា30ទៅ40នាក់នោះហើយបានបិទច្រកវឿនខាំខាងប៉ុស្តិ៍ឡាវក្នុងរយៈពេលខ្លីដោយសារតែខាងភៀកីឡាវបានចាប់ភៀកីកម្ពុជាថាបានសង់ពោះរំលោភលើបូរណភាពទឹកដីឡាវក៏ប៉ុន្តែយ៉ាងណាក៏ដោយកម្ពុជានៅតែអះអាងថាការសាងសង់នោះ មិនធ្វើឲ្យប៉ះពាល់ដល់ភាគីឡាវនោះឡើយក្រៅពីនេះភ្នំពេញក៏បានចុះផ្សាយពីរូបភាពមួយសន្លឹកដែលបានបង្ហាញអំពីយោធាកូរ៉េខាងត្បូងជប៉ុននិងសហរដ្ឋអាមេរិកក្នុងពេលធ្វើសមយុទ្ធយោធារួមគ្នាមួយកាលពីថ្ងៃម្សិលមិញ យើងបន្តទៅអានកាសែតដឹកខេបូឌៀដេលីវិញកាសែតជាភាសាអង់គ្លេសនៅថ្ងៃនេះបានចាប់អារម្មណ៍ចុះផ្សាយពីប្រធានរឿងស្ដីពីអ្នកដោះមានកម្ពុជានិងសន្លក់ចុះកិច្ចសន្យាទៅរាវរកមីននៅអ៊ីស្រាអែលរយៈពេលបួនខែ មកតាមដឹកខេមបូឌៀដេលីនេះគឺជាលើកដំបូងហើយនៃដំណើរអ្នកដោះមានកម្ពុជាចំនួន23នាក់អមដោយសត្វសន្លក់ហិតរកមីន12ក្បាលបានធ្វើដំណើរទៅកាន់តំបន់មជ្ឈមបូព៌ាចាប់ពីសប្តាហ៍ក្រោយនេះ
ក្រៅពីនេះដែលគេមូលនិធិដេលីក៏បានចុះផ្សាយពីការចាក់ចែងរបស់អង្គភាពកិច្ចការមនុស្សធម៌មួយរបស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅទីក្រុងភ្នំពេញគឺជាសមាជិកនៃកងវិស្វកម្មចលាត់របស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកដែលគេហៅថាឃុំសមុទ្រនោះបានធ្វើពិធីលាគ្នានៅក្នុងស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅទីក្រុងភ្នំពេញពីម្សិលមិញ កសែតបានពីពណ៌នាថាការចាក់ចែងរបស់ពូគីនេះគឺស្របពេលដែលតំណងកម្ពុជាអាមេរិកកាន់តែមានភាពរកម្រកូលនឹងគ្នាហើយដែលស្ថានទូតអាមេរិកបានលើកឡើងថាអង្គភាពកងទ័ពជើងទឹកដែលមានជំនាញខាងការងារមនុស្សធម៌នេះត្រូវបានបង្ខំឲ្យចាក់ចែងពីប្រទេសកម្ពុជាដោយធ្វើឲ្យប៉ះពាល់ដល់គម្រោងជួយសហគមន៍ក្នុងទំហំទឹកប្រាក់អឺរ៉ុបលានដុល្លារក្នុងនោះក៏មានទាំងគម្រោងការសាងសង់មន្ទីរសម្ភពនិងបង្គន់អនាម័យនៅតាមសាលារៀនផងដែរ ចំណែកកសែតខ្មែរថាមនៅថ្ងៃនេះដែលជាកសែតពីភាសាដែលនោះក៏បានចុះផ្សាយដោយបង្ហាញរូបភាពមួយផ្ទាំងធំដល់មិត្តអ្នកអានរបស់ខ្លួនដែលបង្ហាញពីព្រះសង្ឃព្រះពុទ្ធសាសនាជាច្រើនអង្គបានកាន់ក្បាលទយោទឹកស្រោចទឹកមុនទៅកាន់មនុស្សម្នាជាច្រើនដែលកំពុងស្ថិតនៅខាងក្រោមស្របពេលដែលប្រជាពលរដ្ឋខ្មែរត្រៀមនឹងប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរនាពេលខាងមុខនេះ បាទតាមខ្មែរថាមរូបភាពនេះគឺស្ថិតនៅក្នុងអំឡុងពេលនៃពិធីបុណ្យចូលឆ្នាំខ្មែរការពីឆ្នាំ2016យើងបើបញ្ចប់នីតិទេសនាសារព័ត៌មានរបស់យើងនៅថ្ងៃនេះដោយវិលទៅអានកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញបាទតាមកាសែតភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរនេះបានដាក់ចំណងជើងនៅក្នុងអត្ថបទវិភាគសង្គមមួយដោយបានចោទជាសំណួរថាតើផ្សារមូលបត្រដើរគឹមគឹមដោយសារតែរដ្ឋាភិបាលមិនយល់ពីសារៈសំខាន់ ចំណែកឯកសារស្មីកម្ពុជាវិញក៏បានចុះផ្សាយនៅក្នុងវេទិកា Facebook របស់ខ្លួននៅថ្ងៃនេះដែរថាថ្ងៃឆេងមេងគ្រប់ពេលដុតដាក់សានចិត្តជ្រុកខ្វៃសុទ្ធតែជារឿងសប្បាយនិងជាសមិទ្ធផលលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FE នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលបន្តិចទៀតលោកអ្នកនឹងបានស្ដាប់ព័ត